បាទ សូមជម្រាបសួរដល់បងប្អូនជាពិសេសសូមជម្រាបសួរទៅដល់បងប្រុសនៅខាងកំពង់ស្ពឺវីដេអូនេះធ្វើជាពិសេសសម្រាប់បងអូខេហ្នឹងហើយនេះជានេះទូរបស់បងដែលខាងបងបានធ្វើហើយអរគុណច្រើនមែនទែនសម្រាប់ការកំងទូហើយនឹងជឿជាក់លើខាងបងអូនអញ្ចឹងឥឡូវខ្ញុំសូមរៀបរាប់ពីរបៀបនៃការប្រើទូភ្ញាស់មួយនឹងអញ្ចឹងដំបូងខ្ញុំក៏លេខមកមើលនៅដុំតុកកម្ដៅគឺសម្រាប់ដុំតុកកម្ដៅគឺវាចន្លោះពី37ទៅ37.5អញ្ចឹងមានន័យថា37.5ភ្លើងនឹងរលត់ហើយ37ភ្លើងនឹងភ្លឺអូខេអញ្ចឹងយើងក៏លេខមកមើលខាងនេះវិញខាងនេះជាប្រភេទដុំសំណើមសម្រាប់ដុំសំណើមទូភ្ញាស់មួយនឹងគឺពេលដែលយើងដាក់បើកភ្លើងចោលរហូតនឹងធ្វើម៉េចក្នុងចន្លោះនឹងគឺកន្លែងអង្សាកន្លែងកម្ដៅនេះគឺ36ទៅ38ចាំច្រើនផុត38ទៅនេះណាឬក៏37.5អីល្អមែនតើហើយទៅនេះគឺសំណើមអញ្ចឹងក្នុងទូយើងគឺអាស្រ័យទៅលើសំណើមដែរអញ្ចឹងសម្រាប់ទូនេះផ្ទាល់គឺសំណើមគឺចន្លោះពី58ទៅ64%អញ្ចឹងពេលដែលទូយើងចាប់ផ្ដើមក្តៅងុំគ្រប់ចុងជ្រោយនៅក្នុងទូនោះហើយគឺបញ្ជូនទៅនេះធ្វើម៉េចឲ្យ38ទៅ64%អូខេអញ្ចឹងបន្ទាប់មកទៀតយើងមកមើលខាងផ្ទៃខាងក្នុងនៅខាងក្នុងគឺយើងមាន3ថតសម្រាប់ដាក់ពងថតទី1ថតទី2និងថតទី3អញ្ចឹងសម្រាប់យើងភ្ញាស់ជាលក្ខណៈគ្រួសារពងឲ្យច្រើនតែក្នុងថតនេះមួយយើងដាក់បរិមាណចន្លោះពី50ទៅ70ពងនេះហើយនេះដូចគ្នាអញ្ចឹងមានន័យថាពេលពងដែលយើងដាក់លើកទី1យើងដាក់នេះទៅបន្ទាប់មកដាក់លើកទី2យើងត្រូវយកលើកទី1ដាក់មកជឿនទី2នេះមកលើកទី2ដាក់នៅហ្នឹងអញ្ចឹងអ្នកដែលសរុបសេចក្តីមកពេលដែលកូនមឿនភ្ញាស់មកដល់សរុបសេចក្តីមកពេលដែលកូនមឿនវាញើសបានថ្ងៃទី18គឺថ្ងៃទី18ត្រូវដាក់ក្រោមគេអូខេហើយទៀតសោតសម្រាប់វត្តជីវិតនៃការភ្ញាស់ពងមឿនគឺយើងមានរយៈពេល21ថ្ងៃអញ្ចឹងគិតចាប់ពីថ្ងៃដែលយើងដាក់ទៅរហូតដល់ថ្ងៃទី21ថ្ងៃសម្រាប់ទូស្នោវីដៃហ្នឹងមួយថ្ងៃយើងវាឬប្រែវា2ដងអញ្ចឹងព្រឹកម្ដងល្ងាចម្ដងអញ្ចឹងកុំភ្លេចរឿងហ្នឹងហើយទូយើង stand by រហូតយើងបើកភ្លើងចោលរហូតអញ្ចឹងយើងមានជាប្រភេទដុំថ្មអំពូល2គ្រាប់អានេះដុំថ្មគឺអត់ក្តៅទេដុំហ្នឹងគឺប្រើបានរហូតហើយជាពិសេសនឹងទៀតនេះដង្ហើមម៉ូទ័រ2ហើយរួមផ្សំនឹងចាននឹង1អូខេនឹងចាននេះ1អញ្ចឹងយកទៅគឺដាក់ចាននឹងហើយដាក់ទឹកលើផ្កាចានបន្តិចទៅអូខេហើយអញ្ចឹងលក្ខណៈសម្បត្តិនៃទូហ្នឹងគឺប៉ុណ្ណឹងហើយរៀបរៀងខាងក្រៅរបស់វាគឺរឹងមើលមែនតើហើយខ្ញុំធ្វើទ្វារនេះឲ្យមួយទ្វារហ្នឹងគឺយើងបើកុំសូវប្រើដៃធ្ងន់ពេកព្រោះថាគាត់ទប់ធ្វើឲ្យកាត់ទ្វារទេអញ្ចឹងណាអញ្ចឹងវីដេអូនេះផ្សាយទៅបងប្រុសនៅខាងកំពង់ស្ពឺអរគុណច្រើនជម្រាបលា